ជនរួមជាតិជាទីគោរពជាទីរាប់អានថ្ងៃនេះរាជរដ្ឋសភាកម្ពុជាបានផលិតសាច់ច្រកនិងសាច់ងៀតដែលចេញពីឧទ្យានដែលចូលសែនឫស្សីត្រឹបដែលមានប្រភេទពីរគឺសាច់ច្រកក្របីនិងសាច់អឺងៀតតាមពិតសាច់ច្រកហ្នឹងគឺហៅសាច់ក្រកឯងប៉ុន្តែសាច់ក្រកគឺសាច់ដែលនៅសល់បាទនេះមិនមែនសល់ទេគឺជាសាច់ដែលថ្មីយើងផលិតតែម្ដងហេតុអីបានយើងផលិតហ្នឹងគឺឈរនៅលើគោលការណ៍7ទី1យើងចង់អភិរក្សព្រៃឈើ ឈើក៏នៅអឺអ្នកដែលធ្លាប់តែរបររកស៊ីខាងកាប់ឈើខាងបាញ់សត្វឲ្យមកអាចមកមកធ្វើបាននៅក្នុងរាជរដ្ឋាភិបាលកម្ពុជាហ្នឹងនៅឧទ្យានដែលចូលសែនឫស្សីស្រាប់ទី2យើងចង់រក្សាពូជរបស់ក្របីដែលមានកន្លងមកធ្វើយ៉ាងណាឲ្យពូជក្របីហ្នឹងនៅសល់ហើយបន្តពូជទៅថ្ងៃមុខអភិរក្សផងនិងអភិវឌ្ឍផងទី3គឺយើងបង្កើតឲ្យខ្មែរយើងមានផលិតផលរបស់ខ្លួនយើងគិតនេះមិនទៅគិតឥឡូវទេយើងគិតកាលពី7ឆ្នាំមុនប៉ុន្តែ កម្រិតថវិកាយើងនៅមានកម្រិតមានការឧបត្ថម្ភពីថ្នាក់ដឹកនាំក៏ដូចជាពីរាជរដ្ឋាភិបាលយើងបានបង្កើតនៅផ្នែកផលិតសាច់ច្រកនិងសាច់ងៀតក្របីនេះក្របីរបស់យើងមាន200ក្បាលហើយលើវាកើតមកយើងផលិតបន្តបន្តទៅវាកើតកូនអញ្ចឹងទៅក្របីយើងមាន3ប្រភេទទី1គឺក្របីកតាំងទី2ក្របីសពៅទី3គឺក្របីសង្ហែសង្ហែអញ្ចឹងចំណុចទី4ថាហេតុអីបានយើងផលិតទាំងអស់នេះគឺដើម្បី កាលណាយើងផលិតរបស់ខ្លួនយើងគឺជារបស់មួយដែលមិនប្រើជាតិគីមីកាត់ចោលគីមីគឺឲ្យរស់នៅបែបធម្មជាតិស៊ីស្មៅតាមបែបធម្មជាតិចិញ្ចឹមធម្មជាតិថ្នាំយើងអាចចាក់ថ្នាំដែរចាំការពារដូចជាផ្នែកអត់ក្តាមអត់អីចឹងតែក្របីវាមិនសូវដូចគោទេគោមានអាហារនេះពេកខ្ពស់ប៉ុន្តែក្របីមិនសូវមានទេចំណុចទី5តើហេតុអីយើងផលិតដែលចិញ្ចឹមក្របីនេះដើម្បីតាក់ទាញទេសចរអាចទៅមើលបាននៅទីនោះអាចជិះក្របី អឺមើលទៅក្នុងឧទ្យានហើយមានក្របីមានពូជដែលខ្ញុំបានជំរាបទាំង3ហ្នឹងហើយទី6ហេតុអីបានជាយើងរៀបចំអញ្ចឹងយើងដឹងហើយថាខ្មែរយើងកាលណាមានអីបាត់ហ្នឹងមានអីបាត់ហ្នឹងយកអត់ចោលបាត់ទេមានគោយន្តបាត់អស់គោមានគោយន្តបាត់ក្របីអញ្ចឹងយើងចង់ឲ្យមានបាត់ក្របីយើងត្រូវតែអភិរក្សនិងអភិវឌ្ឍសត្វក្របីយើងឡើងវិញហើយមុនអភិវឌ្ឍដើម្បីរកប្រាក់ចំណូលទៅឲ្យខាងអ្នកមើលហ្នឹងគឺត្រូវតែកែច្នៃវាចំណុចទី7យើងដឹងហើយថាទេសចរចូលមកច្រើនយើងចង់កែប្រែម្ហូបខ្មែរឲ្យម្ហូបចេញពីសាច់នៅក្នុងប្រទេសខ្មែរយើងកុំនាំចូលសាច់ដែលយើងមានច្រើនណាស់សាច់អីក៏យើងមានដែរសាច់គោសាច់ក្របីសាច់ក្ងានសាច់ទាសាច់មាន់ត្រីបើត្រីមហាសាលពីដើមយើងដឹងហើយប្រវត្តិសាស្ត្រថាខ្មែរយើងមានត្រីចិញ្ចឹមដល់ទៅ5ប្រទេសតែឥឡូវយើងត្រូវគិតមើលឡើងវិញថាហេតុអីបានជាយើងយកត្រីពីគេមកអញ្ចឹងយើងរួមគ្នាគិតធ្វើយ៉ាងហ្នឹងហើយចំណុចមួយទៀតដែលយើងធ្វើនៅទីនេះបងប្អូនអាចថាពីមុនយើងលក់នៅអេអូសៀនឥឡូវយើងមកដល់នេះយើងឲ្យបងប្អូនឲ្យយកចិត្តហើយទូរស័ព្ទទៅមានលេខតំណាក់តំណងហ្នឹងអញ្ចឹងយើងឃើញថាសង្ឃឹមថាអាចតាក់ទាញទេសចរផងម្ហូបថ្មីហើយមុខរបរម្ហូបដែលយើងបង្កើតដោយខ្លួនឯងអញ្ចឹងសូមសូមអរគុណបាទ។